មួយខែជាងទៀតចាប់ផ្ដើមជីកហើយមកស្គាល់ទីតាំងបើកកឋានប្រជិះហ្វុននតាជូរອບថយក្រោយ ព្រែកជីហ្វុននតាជូគឺមានប្រវែងសរុប180គីឡូម៉ែត្រតភ្ជាប់ពីទន្លេមេគង្គទៅកាន់សមុទ្រពោលគឺចាប់ពីព្រែកតាកែវឆ្លងកាត់ព្រែកតាឯកចូលទៅតាមព្រែកតាហ៊ីងនិងបន្តរហូតទៅដល់សមុទ្រខេត្តកែបព្រែកជីនេះសាងសង់ឡើងតាមដានព្រែកចាស់ដែលធ្លាប់ជីកការពីអតីតកាលកាត់ខេត្តចំនួន4គឺខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតខេត្តកែប ព្រែកជីហ្វុននតាជូគឺមានតឹងខាងលើ108ទៅតឹងខាងក្រោម80ម៉ែត្រនិងជម្រៅ5ក្បៀស4ម៉ែត្រដែលទំហំនិងជម្រៅនេះអនុញ្ញាតឲ្យនាវាដឹកបានចំនួន4000តោននៅរដូវវស្សានិង3000តោននៅរដូវប្រាំងគម្រោងព្រែកជីហ្វុននតាជូគឺជាគម្រោងមួយដែលមានការសិក្សារួមគ្នារវាងអ្នកជំនាញបច្ចេកទេសជាតិនិងអន្តរជាតិចំនួន42នាក់ហើយការសិក្សាត្រូវបានធ្វើឡើងទាំងនៅលើផ្ទៃដីផ្ទាល់និងប្រើឧបករណ៍សិក្សាពីលើអាកាស ផលប្រយោជន៍ការបន្តរយៈចម្ងាយនិងតម្លៃនៃការដឹកជញ្ជូននាពេលបច្ចុប្បន្នការបង្កើតតំបន់ពាណិជ្ជកម្មនិងមជ្ឈមណ្ឌលភស្តុភារកម្មការអភិវឌ្ឍផែនរណបថ្មីៗជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មនិងចិញ្ចឹមសត្វការជួយគាំទ្រដល់ការអភិវឌ្ឍពោសេដ្ឋកិច្ចទី4របស់កម្ពុជាការបង្កើតការងារបន្ថែមនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុកំពង់ផែស្វយ័តភ្នំពេញនិងកំពង់ផែផ្សេងៗទៀតការជំរុញ
ទុនវិនិយោគជាង 7,32,000,000,000 ដុល្លារត្រូវបានអនុម័តបន្តពីសម្ដេចធិបតីដាក់ចេញនូវកម្មវិធីលើកទឹកចិត្តអ្នកវិនិយោគនៅខេត្តប្រាសេនូបន្តពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានប្រកាសដាក់ចេញកម្មវិធីជំរុញការវិនិយោគនៅខេត្តប្រាសេនូរហូតមកដល់ពេលនេះទុនវិនិយោគជាង 7,32,000,000ត្រូវបានអនុម័ត កម្មវិធីដែលមានរយៈពេល4ខែកន្លងមកនេះត្រូវបានបង្កើតឡើងដើម្បីដោះស្រាយបញ្ហាសំណង់ជាប់គាំងនិងត្រូវបានបោះបង់នៅក្នុងទីក្រុងឆ្នេនីហើយក្រុមការងារជំរុញការវិនិយោគខេត្តប្រាសេនូបានបញ្ជាក់ថាគម្រោងថ្មីៗចំនួន14ដែលត្រូវបានអនុម័តពីវិនិយោគិនបរទេសក្នុងស្រុកមានតម្លៃប្រមាណជា 7,32,000ដុល្លារអាមេរិកនិងទទួលបានអត្ថប្រយោជន៍ពីការលើកទឹកចិត្តជាពិសេសបន្ថែមលើគម្រោងចំនួន23ដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់កញ្ចប់លើកទឹកចិត្តគម្រោងទាំងនេះរួមមានការបង្កើតអូសៀនកាសេឧស្សាហកម្មជាតិគម្រោងស្ថានភាពផ្កាយ5កាស៊ីណូគម្រោងរមណីយដ្ឋានខុនដូនិងការិយាល័យពហុមុខងារខណៈដែលគម្រោងទាំង7នេះមានគោលបំណងស្ដារឡើងវិញនូវសំណង់ដែលបានជាប់គាំងនេះគឺជាវឌ្ឍនភាព ប៉ុន្តែរដ្ឋាភិបាលបានកំណត់អគារសង់បន្តរុញរាល់រហូតដល់ចំនួន362នៅក្រុងប្រាសេនូនៅដើមឆ្នាំនេះដែលនេះបង្ហាញពីវឌ្ឍនភាពយឺត